បងប្អូនដែលចូលចិត្ត travel គួរតែមាន Wing Master Card One Card នេះឥឡូវហ្នឹង Wing មាន Master Card One Card ដែលកាតតែមួយឯងតែមានទាំង credit និង debit នៅក្នុងហ្នឹងហ្មងអញ្ចឹងយើងមិនបាច់ចាំបាច់កាន់កាតច្រើននាំតែញ៉ៃញ៉ៃភ្លេចដៃភ្លេចជើងដាក់ណាយទេហើយឥឡូវហ្នឹងណាគេ free ថ្លៃសេវាកាតមួយឆ្នាំអ្នកដែលចូលចិត្តធ្វើដំណើរទៅក្រៅស្រុកតាមរយៈយន្តហោះអីចឹងណាអាច enjoy ជាមួយនឹងការចូល lounge free 2ដងសម្រាប់ Gold Card និង8ដងសម្រាប់ Platinum Card នៅ airport ជុំវិញពិភពលោកជាមួយនឹង Dragon Pass Lounge គឺយើងអាចសម្រាកអាចញ៉ាំអីនៅនឹង free ជាពិសេសគឺនៅពេលដែលយើង lay over ហ្មងលើសពីហ្នឹងទៀតណាគេក៏ free ទៅលើធានារ៉ាប់រងលើការធ្វើដំណើរដែររហូតដល់1លានដុល្លារសម្រាប់ Master Card Platinum និងរហូតដល់5សែនដុល្លារសម្រាប់ Gold Card ធ្វើឲ្យការធ្វើដំណើររបស់យើងកាន់តែលែងមានកង្វល់ខកខ្វាយព្រោះអី insurance ហ្នឹងគឺគេការពារទៅលើការបាត់អវ៉ាន់ការខកជើងយន្តហោះថ្លៃចូលមន្ទីរពេទ្យបើសិនជាយើងមាន accident ក្នុងកំឡុងពេលធ្វើដំណើរហ្នឹងហើយបើសិនជាយើងប្រើកាតហ្នឹងកក់អូតែលជាមួយនឹង app Agoda នឹងទទួលបាន discount រហូតដល់12%អញ្ចឹងបាទខ្ញុំថាអ្នកដែលចូលចិត្ត travel មានកាតហ្នឹងគឺចំណេញចំណេញចំណេញខ្លាំងមែនតើតែម្ដងយើងក៏អាចដកលុយជាមួយនឹងម៉ាស៊ីន ATM របស់ធនាគារវិញនិងទូ ATM ទូទាំងពិភពលោកដែលគេទទួលយក Mastercard ពេលដែលខ្ញុំមកអាមេរិកហ្នឹងណាខ្ញុំក៏ប្រើកាតហ្នឹងដែរបើសិនជាបងប្អូនមានចំណាប់អារម្មណ៍ចង់ប្រើជាមួយនឹង Wing Mastercard One Card នេះដែរអាចទៅបើកនៅគ្រប់សាខារបស់ធនាគារវិញបានកុំភ្លេចមកទទួលយកបទពិសោធន៍ថ្មីជាមួយនឹងកាតសម័យថ្មីនេះទាំងអស់គ្នាអរគុណជំរាបលាbye bye.